ឆាពវៀនជ្រូកជាមួយនឹងម្ទេសបងប្អូនធ្លាប់ដែលយកពវៀនជ្រូកទៅឆាដែរនៅជឿជាក់ថាបងប្អូនប្រកាសជាមិនតាន់ធ្លាប់នៅឡើយទេបងប្អូនភាគច្រើនធ្លាប់តែយកទៅធ្វើផាក់ឡូវឬយកទៅធ្វើគ្រឿងក្លែមផ្សេងស្ងោរជ្រលក់ទឹកប្រហុកអីជាដើមអញ្ចឹងថ្ងៃនេះនាំបងប្អូនទាំងអស់គ្នាមកចំអិនឆាពវៀនជ្រូកជាមួយនឹងម្ទេសញ៉ាំម្ដងមានរសជាតិឆ្ងាញ់ហើយបងប្អូនអាចពិសាជាមួយបាយក៏បានអាចធ្វើជាគ្រឿងក្លែមក៏បានហើយគ្រឿងផ្សំងាយស្រួលមែនទែនបងប្អូនយើងគ្រាន់តែប្រើម្ទេសហើយចំពោះម្ទេសនេះអត់ហិលខ្លាំងទេបងប្អូនមានក្លិនឈ្ងុយល្អហើយម្ទេសរបស់យើងបើសិនជាបងប្អូនចូលចិត្តហិលបងប្អូនអាចបន្ថែមម្ទេសហិលឲ្យច្រើនមកដំបូងខ្ញុំហាន់ម្ទេសវែងរបស់យើងហើយម្ទេសរបស់យើងហាន់ចំណិតបែបនេះមកដើម្បីនៅពេលដែលយើងឆាវាមានសោភ័ណភាពស្រស់ស្អាតម្ទេសនេះបងប្អូនអាចរកទិញបានតាមទីផ្សារកន្លែងលក់បន្លែផ្សេងងាយស្រួលរកទេបងប្អូនបន្ទាប់ពីខ្ញុំហាន់ម្ទេសបៃតងរួចហើយខ្ញុំហាន់ម្ទេសម៉ាឡេហើយម្ទេសម៉ាឡេនេះអត់ហិលទេបងប្អូនយើងគ្រាន់តែដាក់យកពណ៌តែប៉ុណ្ណោះបន្តមកទៀតខ្ញុំហាន់ម្ទេសបៃតងនេះមួយមុខទៀតបងប្អូនហើយម្ទេសនេះជួយឲ្យមានក្លិននៅក្នុងឆារបស់យើងគឺថាឈ្ងុយមែនទែននៅពេលដែលយើងញ៉ាំទៅអត់ហិលហើយមានរសជាតិឈ្ងុយចេញពីម្ទេសនឹងធ្វើឲ្យមុខម្ហូបយើងមួយមុខនេះគឺថាមានរសជាតិឆ្ងាញ់មែនទែនហើយនេះគឺជាខ្ទឹមខ្យល់បងប្អូនខ្ទឹមខ្យល់ខ្ញុំហាន់ប្រវាយនឹងមកហើយយើងទុកមួយឡែកសិនឥឡូវនេះចូលដល់យើងហាន់ពវៀនជ្រូករបស់យើងបញ្ជាក់ជាមួយបងប្អូនផងដែរចំពោះពវៀនជ្រូកនេះខ្ញុំបានលាងទឹកសម្អាតឲ្យស្អាតរួចរាល់ហើយខ្ញុំយកទៅស្ងោរសិនបងប្អូនយើងត្រូវស្ងោរបំបត្តិក្លិនឆ្អាបរបស់ជ្រូកនឹងសិនទើបយើងយកមកហាន់ហើយការហាន់របស់ខ្ញុំគឺខ្ញុំហាន់បែបនេះបន្ទាប់ពីហាន់ពវៀនជ្រូកយើងរួចរាល់ហើយខ្ញុំចាប់ផ្ដើមដាក់ប្រេងឆាបន្តិចហើយខ្ញុំយកពវៀនជ្រូកនឹងយកមករំលីងបងប្អូនរំលីងឲ្យឡើងស្រួយបន្តិចសិនបងប្អូនទៅយើងយកទៅឆាយើងធ្វើបែបនេះដើម្បីឲ្យឆារបស់យើងនឹងកាន់តែឆ្ងាញ់ហើយក្លិនពវៀនជ្រូករបស់យើងនឹងក៏បាត់តាមនឹងដែរបងប្អូនឥឡូវនេះឃើញថាពវៀនជ្រូករបស់យើងគឺថាក្រហមល្អល្មមដែលខ្ញុំចង់បានហើយអញ្ចឹងហើយខ្ញុំលើកទុកមួយឡែកសិនឥឡូវចូលដល់វគ្គពិសេសបងប្អូនយើងចាប់ដើមឆាតែម្ដងដំបូងយើងត្រូវដាក់ប្រេងឲ្យក្តៅបន្តិចសិនមកយើងដាក់ខ្ទឹមសហើយនិងខ្ទឹមខ្យល់ចូលមកបន្ទាប់មកទៀតយើងបន្ថែមជាមួយនឹងម្ទេសហើយយើងធ្វើការកូរច្របល់ចូលគ្នាឲ្យឡើងក្លិនឈ្ងុយបន្តិចសិនមកយើងបន្ថែមជាមួយនឹងម្ទេសឆាចំពោះមុខម្ហូបមួយមុខនេះបងប្អូនត្រូវមានម្ទេសឆាហើយម្ទេសឆានេះគឺវាមានរសជាតិឆ្ងាញ់នៅពេលដែលយើងឆាមុខម្ហូបមួយមុខនេះបងប្អូនក៏អាចរកទិញបាននៅតាមទីផ្សារផងដែរបញ្ជាក់បងប្អូនផងដែរចំពោះម្ទេសឆាបងប្អូនកុំប្រើច្រើនពេកវាអាចធ្វើឲ្យប្រៃនៅក្នុងមុខម្ហូបបន្ទាប់ពីខ្ញុំដាក់ម្ទេសឆារួចហើយខ្ញុំបន្ថែមជាមួយនឹងពវៀនជ្រូករបស់ខ្ញុំចូលហើយយើងកូរច្របល់ឲ្យសព្វគ្រឿងសិនមកទៅយើងបន្ថែមជាមួយនឹងម្សៅស៊ុបស្ករសយើងថែមគ្រឿងបណ្ដើរយើងកូរបណ្ដើរចឹងមកបងប្អូនរួចហើយបន្ថែមជាមួយនឹងប៊ីចេងប្រេងខ្យងទឹកស៊ីអ៊ីវចំពោះមុខម្ហូបមួយមុខនេះខ្ញុំអត់ប្រើទឹកត្រីឬក៏អំបិលទេបងប្អូនដោយសារវាមានជាតិប្រៃពីប្រេងខ្យងទឹកស៊ីអ៊ីវនិងម្ទេសឆាយើងរួចហើយយើងថែមគ្រឿងតែប៉ុណ្ណឹងមកគឺថាឆ្ងាញ់តែម្ដងបន្ទាប់ពីខ្ញុំបន្ថែមគ្រឿងរួចរាល់ហើយខ្ញុំដាក់ទឹកចូលបន្តិចដើម្បីកុំឲ្យខ្លោចបាតបងប្អូនអញ្ចឹងហើយនៅពេលដែលដាក់ទឹករួចហើយយើងកូរច្របល់ចូលគ្នាឲ្យសព្វបន្តិចសិននៅពេលដែលគ្រឿងហើយនិងពវៀនជ្រូករបស់យើងចូលគ្នាសព្វបានល្អហើយភ្លក់មើលរសជាតិល្មមហើយខ្ញុំចាប់ផ្ដើមបន្ថែមម្ទេសដែលយើងហាន់ទុកមកបងប្អូនយើងដាក់ចូលមកពេលដែលដាក់ចូលមកក្លិនម្ទេសនឹងគឺថាឈ្ងុយមែនទែនយើងគ្រាន់តែកូរមកត្រឡប់ពីត្រឡប់ឲ្យម្ទេសនឹងរាងទន់បន្តិចមកបងប្អូនមិនបាច់ទុកឲ្យឆ្អិនពេកទេតែប៉ុណ្ណឹងបានហើយយើងក៏លើកចេញតែម្ដងឃើញថាទំនងមែនទែនចំពោះមុខម្ហូបមួយមុខនេះបងប្អូនកុំភ្លេចសាកល្បងចំអិនណាព្រោះមានរសជាតិឆ្ងាញ់ហើយបើសិនជាបងប្អូនយកទៅធ្វើគ្រឿងក្លែមវិញគឺថាត្រូវចិត្តបងប្អូនតែម្ដងនៅពេលដែលឆ្អិនបែបនេះបងប្អូនគ្រាន់តែឃើញម្ទេសឃើញរបៀបធ្វើនិងឃើញពវៀនជ្រូកនឹងជឿជាក់ថាបងប្អូនប្រកាសជាចង់ញ៉ាំតែម្ដងសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាពេញចិត្តនិងគាំទ្រនៅមុខម្ហូបមួយមុខនេះហើយខ្ញុំនឹងត្រៀមចេញនៅមុខម្ហូបថ្មីបន្តទៀតនៅថ្ងៃបន្ទាប់អរគុណបងប្អូនទាំងអស់គ្នាបើសិនជាពេញចិត្តកុំភ្លេចជួយ Like និង Share ហើយ Comment វីដេអូរបស់ខ្ញុំផង